ព្រោះឥឡូវនៅចូលចាម៉ោង9ល្ងាចហើយហើយដល់កញ្ញាវិគីក៏ត្រូវបើកឡានទៅផ្ទះវិញដែរកុំឲ្យយប់យប់ បងខ្ញុំឆ្លើយសំណួរបងមួយទៀតបងអឺសូមឆ្លើយសំណួរបងខឹមដាណាអឺ EB3 Pavenue ចាបងអញ្ចឹងបានន័យថាពេលដែលបងដាក់ពាក្យនៅលីវអត់អីទេបងអាច update បើសិនបងរៀបការ update នៅវគ្គទី2 USCIS បានដល់បញ្ហាវគ្គទី3 is fine. ដល់ថ្ងៃសភាបាទដូចបាន ហើយ add បន្ថែមកូនឬក៏ប្តី is fine. អីទេរឿងហ្នឹងអាចអាចកញ្ញាវិគីនឹងខ្ញុំអាចឆ្លើយបាន Yeah, និយាយរួមទៅឆ្លើយខ្លីៗ សំខាន់ជាងគេនិយាយអឺអ្វីដែលយើងចង់ចែកចាយថ្ងៃនេះបាទជាឱកាសថ្មី ចា អញ្ចឹងគាត់សួរនោះមានន័យថាគាត់ដាក់ពាក្យនៅឬ ចាអត់អត់ដឹងចា OK អញ្ចឹងមកថាឥឡូវនេះសំខាន់អ្វីដែលយើងចង់ចែកចាយដំណឹងហ្នឹងពីរឿងឱកាសថ្មីនេះបាទអញ្ចឹងអារឿង detail រឿងរដ្ឋបាលហ្នឹងចាំកញ្ញាវិគីអឺឆ្លើយលម្អិតបាទអត់បញ្ហានេះជាស្តង់ដារហើយបាទអញ្ចឹងអឺ សួរនៅ បាទសួរពីខាងខ្មែរក៏បានសួរ